បទភាសាសាច់ញាតិបងប្អូនកូនក្មួយគឺប្រាណនៅឯប្រទេសអូស្ត្រាលីទេវតាសាផ្ទះរបស់យើងគឺប្រាណរស់នៅរាជធានីភ្នំពេញកំពង់ឆ្នាំងបាត់ដំបងសៀមរាបពោធិ៍សាត់នេះទេវតារសារាមឋានសវណ្ណស្លាកាត់នៃក្តីចូលត្រេកអររបស់នាងបុណ្យរបស់យើងទាំងឡាយដែលបានមកពេញរឿយៗជាប្រកក្តីជាពិសេសក្នុងបុណ្យកឋិនទានពេលថ្វាយសង្ឃគង់ចាំព្រះផ្សារអត្រីមាន3ខែនៅក្នុងវត្តសវណ្ណស្លាកាត់នេះហើយវាជួបបងចិត្តអស្ចារ្យជាថ្លាត្រង់ត្រាប់ដាក់ព្រះសទ្ធំជាធម៌ឲ្យនៅស្ថានសួគ៌និងព្រះនិព្វានរបស់ព្រះអនាវរណញាណដែលជាស្ដេចនៃអ្នកប្រាជ្ញសូមអនុមោទនាសាធុកាយវន្តនេវន្តិអមិកាយវន្តនេវន្តិអមិកាយវន្តនេវន្តិអមិករិយាណាមង្សកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចរនឹងនៃយាធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំណាសូមក្រាបថ្វាយបង្គំនៅសម្ព័ន្ធទាំងឡាយ100ជាអំណាចនៃខ្លួនកើតហើយសូមអនុមោទនាសាធុជាញមកដល់មកអង្គប្រកបដោយព្រះករុណាគុណព្រះវិសុទ្ធិគុណព្រះបញ្ញាគុណរមែងប្រព្រឹត្តទៅបានបន់ច្រើនផលច្រើនបានសំចាំកយ៉ាងដូច្នោះសូមអនុមោទនាសាធុបើតែញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសត្វវណ្ណលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៃព្រះសម្មាសម្ពុទ្ធអង្គដងដោយគោរពជាប្រយោជន៍ដើម្បីសេចក្តីសុខដល់ខ្ញុំព្រះអង្គទាំងឡាយផងការជាយូរវែងទៅសូមអនុមោទនាសាធុអនុមោទនាបុណ្យសាធុសូមឲ្យបានភាគឺចំណែកបុណ្យស្មើគ្នាទាំងយើងទាំងឡាយផងមនុស្សសពសត្វនិងទេវតាទាំងឡាយផងសូមអនុមោទនាសាធុវិរិយមន្តសង្ឃណាសូមនិមន្តបុគ្គលជាម្ចាស់ថ្ងាយព្រះអង្គណាហើយពីកាយអង្គអធិនទានពេលថ្វាយសង្ឃហើយញោមស្រីសុខពិសាងអាសុខេព្រមទាំងនៅសមាធិបញ្ញានិងវិមន្តទានចេតមានក្នុងអាត្មានៅចេតាយន្តណាសម្បល់ជានាងកលសពសាងសូមអនុមោទនាធុអនុមោទនាបុណ្យសាធុអនុមោទនាសាស្ត្រវេវតងអរិយសម្មាស
chơi nhau ăn chân sen một hai ngày một số mà làm chơi chơi con kia mua sắm chơi chết Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn
mà những nhóm mà con trên đây trên con bóng mà hơi sân của bằng cả cố mất rồi đó Liên tiên giang la ngày hai ông là thân tiên mà bên mai con không chạm đẹp ra ông xoay điện bày hai là trong quân của bạn là ca đế sòng liên tha bị ca tầm hai trong ông là thân tiên và dòng pro xây cho pro xây trong ban sủng luôn tha bị ca và mùi roi ca sắp tờ ma riêng dòng xây và ca sắp cùng lên để cùng chào trong ban và để cùng tiên một liên sập hai riêng cho tiên trong xây liên tiên giang la ngày hai ông là thân tiên mà bên mai con không chạm đẹp ra ông xoay điện bày hai là trong quân của bạn là ca đế sập tha bị ca trong ông là thân tiên và dòng một ban ca sắp cùng lên vì ai là trong mình vẫn riêng so mà dòng công an ai trên một cha ông là thân tiên chung đối ở đây mà con trai chàng lâu là ca một tên chàng ông so mà chỉ đem ban sầm lại nơi sầm ban được con bạch thân nay một phút ông trong ban ca sầm đây nào saอย่างไรเลยอย่างไรใครข้อที่เกี่ยวกับđây nào trong một phút sa nàyยังไม่สบายปัจจัยในขึ้นยังสัมผัสแต่ไปจุบันเลยสัมผัสเราเทียบกับมุกอาการเป็นอารมณ์ร้อนรวมไว้ในการสับสนเลยโกนจากประเทศไทยอาการเป็นอารมณ์จากท่านโกนจากนายกุเรนสามัญสับเสกเรากระโดดเปลี่ยนแปลงการเชื่อมจุดมุ่งทางในคนในการการต้นดอยหอยรถโยยังไปสอบสมัครรับผิดชอบภาษาอาการเป็นอารมณ์ประเสริฐโกนจากนายกุเรนสามัญการปรโมทไปสอบสมัครรับใจวิ่งลงเรียนเพื่อคนที่ได้รับเพื่อเทียบกับนาฬิกาไทยมาติดโยงพร้อมสอบว่ากิจกรรมเป็นการสะอาดโดยกิจเดียวกับปั๊บมาติดโยงไฟส่งกิจกรรมเป็นการสะอาดโดยกิจเดียวกิจแรกปัจจุบันสมมติการโยงประสิทธิ์เอาไปสับเกียร์อยู่ไปจะมองเรียกการเกี่ยวกับยุทธ์จะเชี่ยดาวโปรเจกต์สุพรรณสุพรรณมุดเดียวโปรเจกต์ร้อยสับเอาอยู่ไปทำให้คนออกจากทุก
chơi khoai cũng bây giờ được ăn ở đây tiền được rồi cái được chơi viên thì nó để được chơi viên được và chơi viên cũng lên cái đó và được thì hai chơi khoai cùng và bây giờ cái bom thì sang biết nhau cùng con sau Oga sampeyan pante bisong reanakaya Esarane dasana panca kaila yajamya Rutayam predayam pante bisong Esarane dasana panca kaila yajamya Namo tassa bhagavata Sambuddhassa Namo tassa bhagavata arahato sama sambuddhassa Namo tassa bhagavata arahato sambuddhassa Buddhang saranang gacchami Buddhang saranang gacchami Dhammang saranang gacchami Dhammang saranang gacchami saranang gacchami Buddhayam Buddhang saranang gacchami Buddhayam dhammang saranang gacchami Buddhayam dhammang saranang gacchami Buddhayam sanghang saranang gacchami Saranang gacchami paripannang Tasma senang wisang berhadir Nhom so man sẽ xây đáp đây ya bóng có tiền và sân chơi Surya Bang có tiền Hoga sắc hồng tao cây bia sao su kia trong trang bị biên châu lo đại ta lúc ta trang ta tiền được khi nào conจะมองตรงกลางta biênมหาบาลกาสัพพะมาสุเพยมหาบาลกาสัพพะเลยพร้อมยังตลอดทางครองตลอดทางใครคนบริษัทจะมองตรงกลางมาตรามาเตยยินมันจะอ้อสู้อ่อยนอนโมหานสัตว์สูญประเพยยืนเชื่อมแต่จังมีมันประสังโมเยเป็นไทยไม่เติมแต่พ้นแต่ทองพิสัยกุศลสาเพียรเยสายมันยืนทรงเรียมาประคับปีปีเดียทรงสัตบายได้คนบารมีเนี่ยออกตัวสาวเนี่ยลงเนี่ยให้ประตูจะไรจะยืนชื่อการแต่การเงินในในการแต่ไหนของเราการในสมทบประตูจะไรยืนชื่อการแต่ของรู้เรื่องงานการแต่ของรู้สมเอาวิดีโอบางบางตะลุกองไปเมียนแสงสลายสมนางโมเรีประกันนาจะไม่ดีตรองกองโดยพอบ้านมองโดยพอการล้างโด
ยังประกาศนาจะไล่สมบัติยังพัวประกาศในยืนจะไล่เรียนเรียนตาไม่ได้จีตองจีตานังเงียติกากรุบกรุบสันตานนังนำสัมตานบอดหายจำกันในพร้อมจะคอยค่ะจะไล่เรียนเรียนตาไม่ได้เชียร์สัมปทานดีเชียร์มองในตัวไทยสาวอาณโมตเรียยกชาโตโตนักเทียนเรียนยักษ์ปวนนักสมัครเปลี่ยนเปลี่ยนตามสมกัวในโลกดาวยำนายพลานิสังได้โหจุเตอมันได้ในห้องปีดาพองต้องเรียกปีดาพองสวัสดีเรียไม่รู้ดีกว่าไม่รู้โยมแค่ต่อยเจ็บป่ะโยมทางพวกประสามนะช่วยตัวเองประสามทางโลกเนี่ยนะช่วยโยมเลิกตัวมาเลยเลิกตัวมาtrường học của mình cái thằng nó ăn kia là họ lớn thì
រីករាយទេរីករាយសូមតែអអនុមោទនាយើងសូមអរគុណដល់បុណ្យកុសលនេះតាមជាកន្លែងក្នុងសង្សាររបស់ដែលចែកខាងការលោកហូបសូមអនុមោទនាបុណ្យកុសលដែលយើងសូមកន្លែងក្នុងពេលនេះលោកអនុមោទនាហើយសូមញាតិកន្លែងនោះរបស់អ្នកញោមដីរបស់ក្នុងកណ្ដាលដីរបស់គុណចាស់ដីញាតិកន្លែងបានជួយជួយមកសូមឲ្យបានខាងសុខភាពមករួចផុតចាកទៅប្របីមានទីហើយសូមតាមទាំងអស់គ្នាទីយ៉ាងលោកទានណាំងមេត្តាបេតោណាំងញាតិណាំងហោតោទានរបស់យើងខ្ញុំទាំងឡាយដែលបានបូជាហើយសូមឲ្យបានសម្រេចនៅប្រយោជន៍គ្រប់ប្រការដល់មេត្តាបិតាជីដូនជីតាសូមញាតិទាំងឡាយលោកបាននៅសេចក្តីសុខចរសូមមហាកុសលដែលបានតម្កល់ទុកក្នុងចិត្តហើយសូមជួយរំចានឆាប់បានដល់ហើយកុំបីខានឡើយដោយក្តីប្រាថ្នាសូមផុតចាកទុក្ខដល់ព្រះនិព្វានសូមអនុមោទនារៀនតែខ្ញុំបានធ្វើហើយព្រះគឺមេត្តាបិតាខ្ញុំជាដល់គ្រប់នេះកុំមកយល់ចំទទួលផលដែលបានជាសន្តាសញ្ញេណោអញ្ជើញជាសន្តាសញ្ញេណោកតាំបញ្ញាផលាំងមៃហង្សំពេភាគីប្រវន្តទេតាំងកតាំងសវិតិតាំងតណ្ណបញ្ញាផលាំងមយាយេចតាំងធនធានំទេវិកន្តរានិវេតយោសំពេលោកកំរិយេសន្តាជីវន្តាហារេតុកាមតញ្ញផលចំណងសំពេរបន្តុមមចេតសាវេសញ្ញមៃទាំងពួងដែលដល់ហើយនៅសេចក្តីភ័យសមជាសម្បានភ័យនៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសម្បានសេចក្តីសោកទៅអមជាផលសម្រាប់សូមឲ្យព្រះពុទ្ធសាសនាសូមឡាយរតនតយៈជាកម្មវចរៈទិស្នោតែធម្មរហំបាទេលោកញាតិទាំងឡាយព្រមដោយសន្យាប្រមាណសូមត្រេកអរទទួលឆ្លើយថាសាធុឲ្យលើកទាំងអស់គ្នាលើកដៃពុទ្ធទាំងអស់គ្នាយកអ្នកយកផលឲ្យបានកុំបីខានឡើយសូមអនុមោទនារួមឲ្យញាតិញោមទាំងអស់គ្នាអញ្ជើញទៅទីណាភ្លឺថ្លាជានិច្ចមិនបំភ្លេចចោលកាត់ចាំនៅតែជួយបីបាច់ថែរក្សាការពារឲ្យសុខឲ្យជាឲ្យច្រើនជឿរហូតដល់ទៅឆ្លងផុតជឿទៅដល់តែនិព្វានប្រាថ្នាយ៉ាងណាសូមបារមីបាត់ភពសាស្ត្រក្នុងលោកបារមីម្ចាស់ទឹកដីវត្តសវណ្ណប្រាកែជាពិសេសបារមីព្រះអង្គខ្មៅស័ក្តិសិទ្ធិដល់តាមកែចូលព្រះអង្គបីបាច់ថែរក្សាការពារនៅព្រះរាជាផងបីបាច់ថែរក្សាត្រីទាំងអស់នឹងប្រកបដោយការងារអ្វីឲ្យបានសម្រេចជោគជ័យនៅស្ដីបបតាជាពិសេសទៀតដើម្បីបាច់ថែរក្សាការពារដល់ព្រះកងទ័ពដែលកំពុងការពារទឹកដីកម្ពុជាយ៉ាងសកម្មយ៉ាងអង្អាចខ្វះខាតយ៉ាងរងំនៅការបន្តព្រំដែនជាពិសេសកម្ពុជាថៃឲ្យកងទ័ពខ្មែរទទួលបានជ័យជំនះលើសមរភូមិកុំបីដាក់ខាតឡើយជាពិសេសថ្ងៃនេះថ្ងៃពិសេសដែលប្រជុំកំពូលអាស៊ាននៅប្រទេសម៉ាឡេស៊ីដែលលោកដូណាល់ត្រាំប្រធានាធិបតីដែលពោលជាសាក្សីនៃការនាំមកប្រសពសន្តិភាពដល់កម្ពុជានិងក្នុងឱកាសនេះសូមឲ្យប្រទេសកម្ពុជាទទួលបានជ័យជំនះហើយសុខសន្តិភាពយូរអង្វែងរាប់រយរាប់ពាន់ឆ្នាំជារហូតដល់ទៅកុំបីអាខាឡើយសូម
ចឹងសូមទូស្វងឲ្យកម្ពុជាសុខសន្តិភាពនៅលើកណ្ដាលជារៀងរហូតដល់រៀងទៅសមត្ថភាពទេសบายទេញោមអ្នកណាទេហើយវិសាបាយហើយនៅឯកណ្ដាលទេដល់អត់ទេនេះអ្នកដល់ទៅឆ្លើយញោមដល់ឯអត់ញោមដល់ទៅតែអត់គ្នាមើលទៅបានមកនេះអូដល់ចាអត់នោះមកហើយចាំបានយូរហើយដល់ចាំមកបើចាំបានយូរហើយចូលនឹងខ្ញុំក្នុងមួយថ្ងៃឲ្យបាន50ស្ញែង
กะเวกะโวสายกระวัดลูกไข่บังชัดชัดบังจันเตรียกำลังกรอมมสายสระโซเพียบกจูบจุ่มขณีตะเลงบนกระทันเน่จงขายชายย้ำดองหายกะทันโจวัดเตียนใจว่ากาผู้เปรไตรรถเวปรอเกณฑ์พอดดำกอลปัญใจเวปรอเกณฑ์พอดดำกอลปัญใจกะทันนะเตียนมีเห็นกาลกำหนดเปรพุทธสอนหมดมาเพยประมูลทั้งไงจำโนกังดักน้อมโอนตูลไตรโจลวดนิ่งใสกะทันเจียงทลาโจลวดนิ่งใสกะทันเจียงทลาบ้านเธอกะทันอานิสองมีปรัชญาวิญญาณหมู่หมดเคลี้ยวคลาสมบัติคลาล้อรุกสาดสองหาโสซอนทานนามีนตรงตรีล้อโสซอนทานนามีนตรงตรีล้อบ้านเตอซอยซอกน้องเตเวหานอยู่ชน้ำนางบ้านจะทานปอนโตออกบนเจาะแต่งยังมันไกรกรอซอยซอกบอนโตยุ่งคงคุงเอ่ยซอยซอกบอนโตอยู่คงคุงเอ่ยสำนักการนาใดจะไปพุทธนาการกลุ่มพุทธนาการกลุ่มพอสนาการกลุ่มสองนาการต่อสามกลุ่มต่างๆโลกเรียนในนามเว็บไซต์พุทธศาสนาโรงงานสมเด็จสุดท้ายการที่เราจะนำเพียงที่นำคนปล่อยสัตว์น้องส่งมาสับการสับเรียนโดยเกิดส่งนาตโมตรียาโมตาสังฆเดลาเ
2014នៃគ្រិស្តសករាជ2025 ยังรอในริจตรีพนมเพ็ญขายกระป๋องฉนังบัตรปองปูสัตสิวเรียบหนึ่งพลบริษัทกรุบมาจุดทางตะออกแต่บานเชิญมอกดอยสถีเจียพลาดังหาองค์เทนเตียนมอกเวทไฟซองกองจำกระสาออกไทยเบียดไปแค่ลำนองวัดสวรรค์สาขาเรียบเรียนกันได้ดอยสิใดสลายรับงานยังเชิญเชิญยินดีบุพพនៅក្នុងឱកាសពេលនេះខ្ញុំកំណត់មកព្រៀបជាអ្នកទទួលទុកដាក់ភារកិច្ចទាំងមូលតាំងពីម្សិលមិញមកដល់មកនេះជាមួយនឹងព្រះអង្គគ្រូសូស្ដាំព្រះអង្គគ្រូសូស្វែងហូបសាមណេរគ្រប់ព្រះអង្គដែលមានទូនាទីលើការគ្រប់គ្រងវត្តដែលមានលោកអាចារ្យគណៈកម្មការជាស្ថាបការីនោះនៅក្នុងឱកាសពេលនេះផងដែរខ្ញុំកាត់ឡើងមកភាពបានឱកាសបិទប្រកេននិងចម្រើនពរជូនពីលទ្ធផលនៃពិធីបុណ្យកឋិនទានមហាសាមគ្គីសម្រាប់ឆ្នាំ2005ប្រចាំវត្តសវណ្ណស្លាកែតដើម្បីប្រកេនបុគ្គលជាម្ចាស់ទាំងឡាយគ្រប់អង្គញោមញាតិម្ចាស់កឋិនក្នុងនិងក្រៅប្រទេសគ្រប់រូបបានទទួលជ្រាបនៅលទ្ធផលដែលយើងគ្រប់រូបបាននាំគ្នាប្រឹងប្រែងបេះពីវត្តពង្រត់ពីកអញ្ជើញមកឆ្លងសមុទ្រឆ្លងខេត្តឆ្លងក្រុងស្រុកចូលមកកាន់ទឹកដីនៃវត្តបានស្លាប់កែនេះក្នុងឱកាសពេលនេះខ្ញុំកណ្ដាលអាភិបមុននឹងបានប្រកាសលទ្ធផលសូមសម្ដែងនៅបិទេសូមអនុរីករាយយ៉ាងក្រៃលែងពេលដែលទទួលបានលទ្ធផលនៅក្នុងពិធីបុណ្យកឋិនទាននេះធ្វើឲ្យខ្ញុំកណ្ដាលអាភិបនឹងឯងមានអារម្មណ៍មួយថារំភើបញឹកញ័រកាន់មេគ្រូក៏សង្ឃជាប់សរសេរទឹកលុយក្នុងខុសទៅទៀតសម័យកាន់កណ្ដាលនេះក៏យកតែប្រឹងស្មារតីហេតុអីដែលសារគិនឆ្នាំដែរវាច្រើនពេកក៏ណាច្រើនខុសពីឆ្នាំមុនតាំងពីយើងចាប់តាមដល់កាត់វត្តមកដល់ឆ្នាំ50ខែយ៉ាងតែម្ដងសូមជំរាបពរថាបារៈដែលទទួលបាននៅក្នុងពិធីបុណ្យកឋិនទានយើងនេះសូមប្រកាសឲ្យញាតិញោមនៅខាងក្រៅសិនដល់ប៉ុណ្ណាពេលលោកកងយន្តនិងបរិយាខៀវផណ្ណាប្រងទាំងបុត្រនិងញាតិទាំងអស់លោកមានសភាជាផ្លាដែលហៅអង្គឋិនទានមកពេលថ្វាយសងនៅក្នុងវត្តសវណ្ណស្លាកែតយើងនេះលោកបាននាំមកនៅកាវិការចំនួន$650ដល់ក្នុងអង្គឋិនទានរបស់គាត់$650នេះគឺជាទានជាផ្លារបស់លោកកងយន្តអ្នកស្រីខៀវផណ្ណាព្រមទាំងបុត្រទាំងចៅសាច់ញាតិសូមអនុមោទនាបានការសុខរំលែងដែលជាបងបង្កើតរបស់ញោមស្រីសុខគុណសាងហៅសុខហេងលោកមានវ័យចាស់ណាស់ហើយជាង10ឆ្នាំមុនលោករឹងមាំជ្រោមជ្រែងវត្តសម្បើមបន្តបច្ចុប្បន្ននេះក៏លោកនៅតែប្រឹងប្រែងជាមួយនឹងកូនចៅរបស់គាត់ទាំងនៅស្រុកខ្មែរនិងនៅប្រទេសក្រៅក៏បាននឹងហៅអង្គឋិនទានជួលមកកាន់វត្តសវណ្ណស្លាកែតនេះដែរជាមួយនឹងអូនស្រីគឺខ្ញុំមានសភាជាផ្លាក្នុងអង្គឋិនទានរបស់ខ្ញុំ$5ចំនួន$200ថែមបន្ទុយ20000រៀលទៀតនេះគឺជាសភាជាផ្លារបស់បាការសុខរំលែកនិងកូនចៅប្រុសស្រីនៅប្រទេសអូស្ត្រាលីនិងរាជធានីភ្នំពេញសូមអនុមោទនាតំឡងប្រុសតំឡងស្រីរបស់ញោមស្រីសុខគុណសាងហើយសុខហេងនៅទីស្រេចក៏មានសភាជាផ្លាដែររកតំឡងត្រូវគ្នាអ្នកធ្វើបុណ្យធ្វើទានដូចគ្នាសូមឲ្យកូនបង្កើតនិងកូនប្រសានោះទៅត្រូវគ្នាដែរ
đang có một cột của ông con nơi ta theo một cột Asrai nơi chúng mình tên thì ta hơi thôi chẳng thế làm lo pro Asrai vào nhom Asrai sắp cùng sang cứ nhom pro trên lông nhom Asrai con tha và ông thằng cột lên chân có ruộng kia thằng hai ông cả tên tiên và về phải xong là trong cột của bạn ta cái đấy thằng ông cả tên tiên là vào nhom pro trên lông nhom Asrai con tha và ông thằng cột lên chânលោកមានសទ្ធាជ្រះថ្លាគឺប្រាក់ដុល្លារមានចំនួន$2,000ប្រាក់ខ្មែរចំនួន2,900,000រៀលប្រាក់ដុល្លារ$2,000និងប្រាក់ខ្មែរ2,900,000រៀលនេះគឺជាសទ្ធាជ្រះថ្លារបស់អ្នកដំណរប្រុសស្រីគឺញោមប្រុសជេងឡុងញោមស្រីគុណថាប្រណពតចៅរស់នៅភូមិកំពង់ប្រាសាទឃុំសាបស្រុកកំពង់កលាចខេត្តកំពង់ឆ្នាំងសូមអនុមោទនាហើយសូមប្រកាសម្ចាស់ធំបន្តមកចាំសរុបជាមួយពុទ្ធបរិស័ទយើងញាតិញោមចង់ស្គាល់ម្ចាស់ធំទេបងសូមចេញញោមស្រីសុខគំសាងហើយសុខខេងឡើងបង្ហាញមុខដល់ញាតិញោមតិចមកយ៉ាងបងគេឆោតតិចមកយ៉ាងនេះគឺញោមស្រីសុខគំសាងហើយសុខខេងរស់នៅប្រទេសអូស្ត្រាលីហើយមានបុត្រតែមួយគត់គឺអូនប្រុសអាសុគីសូមចេញអូនបងហើយអូនក៏មានភរិយាថ្មីថ្មោងតែមួយគត់គឺអូនស្រីឡុងម៉ាលីសូមចេញហើយគប់បងទាំងម្ដាយទាំងគុណការគុណសាសតអ្នកបុណ្យដូចគ្នាបងឆ្លាតមានបញ្ញាក្នុងការធ្វើបុណ្យជាពិសេសក្នុងវត្តសវណ្ណស្នាការនឹងតែម្ដងញោមស្រីព្រមទាំងបុត្របង្ការនិងបុត្រពិសាលោកទទួលត្រៃធំនៅក្នុងអង្គអធិនាទានឆ្នាំនេះលោកមានធាជ្រះថ្លាសង្កត់ត្រៃអ្វីៗនៅក្នុងអធិនាទានរបស់ញោមទាំងអស់ប្រាក់ដុល្លារមានចំនួន$17,000ប្រាក់ខ្មែរចំនួន2,000,000រៀលប្រាក់ដុល្លារ$17,000និងប្រាក់ខ្មែរចំនួន2,000,000រៀលនេះគឺជាសទ្ធាជ្រះថ្លារបស់ញោមស្រីសុខគំសាងហើយសុខេងរស់នៅប្រទេសអូស្ត្រាលីនិងកូនប្រុសអាសុគីនិងភរិយាឡុងម៉ាលីដែលជាម្ចាស់កឋិនធំសម្រាប់វត្តសវណ្ណស្លាការឆ្នាំ2025នេះសូមអនុមោទនាច្រើនជាចិត្តនាភ្នំពេញពុទ្ធបរិស័ទពីបាត់ដំបងពុទ្ធបរិស័ទពីខេត្តសៀមរាបពុទ្ធបរិស័ទពីខេត្តពោធិ៍សាត់ពីស្រុកកណ្ដៀងពីកំពង់ហ្លួងគ្រប់មជ្ឈដ្ឋានទាំងអស់សម្រាប់ពុទ្ធបរិស័ទយើងដែលបានចូលរួមអង្គអធិនាទានឆ្នាំនេះមានប្រាក់សរុបចំនួន65,40,000រៀល65,40,000រៀលនេះគឺជាប្រាក់របស់ពុទ្ធបរិស័ទយើងទាំងអស់គ្នាសូមអនុមោទនាសរុបលុយទាំងអស់ខ្ញុំយកដល់មកសរុបជួបគ្នាណាញ័រជើងខ្ញុំយ៉ាប់បានលុយច្រើនញ័រជើងមិនយកបងមកចូលទេណាញ៉ាំបានលុយច្រើនសរុបទាំងអស់នៅក្នុងអង្គអធិនាទានទាំងពុទ្ធបរិស័ទប្រទេសអូស្ត្រាលីនិងស្រុកខ្មែរទាំងមូលគឺមានចំនួន152,36,000,000រៀល152,36,000,000រៀល152,36,000,000រៀលនេះគឺជាប្រាក់ដែលទទួលបានក្នុងកឋិនទានមហាសាមគ្គីវត្តសវណ្ណស្នាការឆ្នាំ2025នេះសូមអនុមោទនាស្ដាប់បានទេញោមបានច្រើនផងមកញោមណាចិត្តរួចទៅវាចិត្ត$40,000ណាញោមបងបានតិច$40,000បងគិតជាដុល្លារបាន$38,090បានតែតិចបាន$40,000ណាបងណាសាធុហើយញាតិញោមណាថាមិនគិត$40,000ទេតែមានញោមថាមិនគិត$40,000
បានគុណមើលបងចឹងដែរសរុបបាន152លាន36ម៉ឺនរៀលសូមអនុមោទនាសាធុបងថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសធានទឹកចិត្តរបស់ញោមស្រីសុខគឹមសាងហើយសុខហេកនិងកូនប្រុសអាសុខីនិងបរិយាកូនស្រីលោកមលីរួមជាមួយញោមប្រុសជេងឡុងញោមស្រីគុណថាពុត្រាពុត្រីចំប្រុសស្រីដែលជាមនោមកស្ដាប់នៅអូស្ត្រាលីភ្នំពេញគ្រប់ទីកន្លែងទាំងអស់សូមឲ្យលោកទទួលបានចំណែកបុណ្យនេះហើយសូមឲ្យលោកកើតអ្នកមានសម្បូរសប្បាយលើកមានប្រាក់ចក្រកោចាប់ពីពេលនេះរហូតដល់ទៅសុខអនុមោទនាសូមឲ្យយើងចង់ខ្លាយជាអ្នកមានទ្រព្យស្តុកស្ដំមហេមីមិនចេះស្គាល់ក្រស្គាល់ឈ្មោះស្គាល់លាជាដាច់ខាតសូមឲ្យជាអ្នកសុខជាអ្នកជាសម្រាប់បាននៅអ្វីដែលគួរមកតាមគ្រប់ពេលគ្រប់វេលាសូមអនុមោទនាឆ្នាំក្រោយឲ្យបាន40000មកហើយយ៉ាងណាใจบารังสามิสังสังสังขะสะเตเมะตุเตยัมเปอิมังพันเตกะเทนะใจบารังกะเทนะใจบารังสามิสังสังสังฆาสะอะไรยอมประกาศนาแต่ไรยอมพระพุทธศาสนาต่อไปเลยร้องเพียงอานิสงส์กันเรียกจอมพระเปรตสังได้ปรุงจำเปรตภาษาน้องพระใส่มาวัดสวรรค์สากไอ้ข้าววัดจังนี่เชี่ยกับโรคปีดาพองเชี่ยกับโรคใบดาพองสาธุโนพังเดชเนี่ยตั้งจิตก่อนหาโต๊ะกัดเทนังอัฐะไอต้องพอตึ๊ดประตูบันไดซ่องรัวมีคนตัวยกนั่งกับท่านแต่ใจก่อนนี่ตาไปกากับท่านเมื่อตาไปตาดีนั่งให้ตาเยอะสกหาเยอะตาไปใส่ใจกับร้านตาไปกาลูกกลุ่มสันดานยอมประกาศนะแย้มไหลพองออกกายที่ดูเอาไว้ตลอดสองอาตโมตุเดีอาตโมตุเดีเราเสกได้เชียร์ฟ้าสองมาสมัยงานในซ้อมจากพระประการและเป็นสมาสัมพุทธเจ้าพระองค์ทรงสมัยงานส้มมาสมัยครบพระองค์รูปเดียสมาตโมเดียวกระต่ายบานพอคิดเรื่องเราลงถึงนี่ต้องสาวรูปให้รูปงานอะไรอะไรแต่กูกระต่ายกูเอาบ้าเรื่องจิตงานใจเติมส่งดอกเลี้ยวส่งดอกใจดอกใจได้สุดใจดอกช่วงดอกซักดอกซอกดอกหลานดอกเพลงเอางานเป็นดอกซ้ำเรายังรูปประจักษ์การเรียนเป็นนามบัตรอ้อมไม่บริษัทอ้อมส่งเอางานยังนะเอาปั้นสำนักโจกีโดยสิ่งใดแบบนั้นเดินส่งเอาทับรูปรองก่อนจับโดยสิ่งใดแบบนั้นรูปรองกระเดียจับไปเบลีต่อดึงเติมส่งอาตโนเดียรูปการสั่งเราจะดูนะเชี่ยสับต่อยกับเติมเอามาได้ขึ้นมาต้องยอมจับตัวตนใจบ้างนะบ้างมันหลงปลอกตัวตนนั่นอะไรคุยยังไงเลยจะยอมไปบ้างเงินได้จะยอมบ้างจะรอเอาบ้างเงินเมื่อไหร่ก็ต้องจะรอ
แต่บ้านเพื่อนก็จะเป็นไฟซ้ำประมาณสองใจเนาะโดยตัวสามคนลืมออกเงินได้คนออกเงินเยอะนักยังพอตามตรงไปข้างในสมบัติโมเรียหัวใจมาลิบาไม่กรุ๊ปตึงยังประไปได้มาหากสาวเขาว่าเราทำได้ช่วยเอาเงินประใส่และประจุจากผู้ปรองสมบัติมาสำหรับจุดนี้โดนใส่ใครประนางดูเราเป็นเพียงสมบัติโมเรียสบายเลยโยมเวลาเลย